ប្រគុណម្ចាស់នឹងវាយ័តទៅទៀតបើកបីឈ្មោលដេញទៅវាក្រាន់បន្តិចលេងមេកបីដេញប្រហែលជាមេកបីមាននិស័យជាមួយប្រគុណម្ចាស់វិញមិនដឹងឡើយវាដេញនោះហើយបើកបីឈ្មោលទៅវាក្រាន់ដល់តោះរងមេកបីវាដេញដែរណាញោមហើយក្រាន់ដល់គេប្រហែលជុំវិញខ្លួនមកព្រះអង្គខាងស្ដាំម្នេះថាធ្លាប់កបីដេញដែរមិញហាហើយព្រះអង្គខាងបាត់ដបងនោះមិញប្រហែលដែរថាលោកក៏ធ្លាប់កបីដេញដែរគឺគិតមើលច្រើនអារឿងនេះវាខ្ញុំកណាអាត្មានឹងឮគេតំណាននិទានមកនឹងវាក្រៅកពី3ដកទេប៉ណ្ណៃអញ្ចេះថាការស្ដាប់ធម៌ណាញោមណាធ្វើបន់បន់ដែលនាំចិត្តឲ្យនាំកាយនាំចិត្តឲ្យវាសบายហើយបើធ្វើបន់កើតទុកមុខអង្គុយដូចគេជួលម្ដងថ្លៃក៏វាអត់សบายទេហើយមើលមុខមាត់ញាតញោមដែរទៅថាមុខស្ងួតមាត់រៀងស្ងាត់ស្ទើរអង្គុយស្ទើរក្រាបស្ទើរកថែងសំបីធរនោះនៅវិញសង្ខេបលើកលែងលាញាតញោមហើយបើអញ្ចឹងទៅស្ដាប់ធរនឹងមិនសប្បាយមិនយល់ទេអង្គុយបោលហើយហើយញោមស្គាល់បោលណាអាលោកតើវាបោលទៅវាធ្វើអាដេញក្បាលងក់ងើបងក់ងើបប៉ុន្តែដល់លោកវាបោលវាចេញសំឡេងគុកគ្រូគុកគ្រូហើយដល់លាញាតញោមតើបោលអត់មានគុកគ្រូទេហើយតែបានក្រាបទៅមុខប៉ះខ្នងយាយណារៀងផលបន្តិចទៅមកវឹងដែរបើអញ្ចឹងទេវាតល់តែសបាយរីករាយកំចាត់ចេញនៅនីវរណៈធរដែរបានស្ដាប់ធរទៅវាយល់ចូលមិនអញ្ចឹងហើយអញ្ចឹងហើយស្ដាប់តែចាំបានកំភ្លេចអង្គ4សោកចេកពោលីហើយសោកហ្នឹងស្ដាប់ចេកហ្នឹងកឹកពោហ្នឹងសរសេរណែពោហ្នឹងសួរហើយលីហ្នឹងក៏ຕົកហើយអញ្ចឹងខ្ញុំកណារឿងគេនិយាយអញ្ចែគេថាកបីនឹងពីដើមគោរពលោកឲ្យតែឃើញលោកនិយាយពីគេគោរពអើយគោរពសម័យថ្ងៃមួយនឹងគេទៅតាមចកាជេកអត់ទេអនុភ្លើងអាថ្ងៃសម័យថ្ងៃមួយនឹងគេទៅតាមចកាជេកនឹងគេឃើញលោកនិមន្តមកនៅក្នុងចកាជេកដល់អញ្ចឹងទៅគេមិនតន់ទៅទេគេមិនតន់ទៅគេថាចាំឲ្យលោកមុនទៅផុតសិនបានគេទៅចាំឲ្យលោកទៅផុតអានេះលឺដល់អាចារ្យមកលោកទៅផុតហើយវាមិនព្រមទៅសោះលោកនៅយូរមិនក្នុងព្រៃចេកហ្នឹងនៅចាំដល់ប្រយុទ្ធកបីហ្នឹងបែកខឹងហ្មងក្តៅឆេវហ្មងហើយចុះលោកនិមន្តហ្នឹងក៏យូរឯងថាគោរពលោកឲ្យលោកទៅមុនឲ្យលោកមិនព្រមទៅមើលតើមើលលោកហ្នឹងមើលកំពុងតែធ្វើអីស្រាប់តែទៅដល់ឲ្យលោកហ្នឹងមានលោកស្អីស្លឹកចេកងាប់ហ្នឹងស្លឹកចេកងាប់ក្រហមដូចលោកវាច្រឡំដល់វាច្រឡំវាខឹងអាដើមចេកហ្នឹងវត្តឯខ្ទេចមកចំការចេកហ្នឹងឲ្យតែឃើញអាចេកនឹងស្អប់ហ្មងធ្វើបាបឯងមិនល្ងាចវត្តអាដើមចេកនឹងស្អប់ដើមចេកតលស្អប់ថ្ងៃអញ្ចឹងទៅកុំឲ្យកបីឃើញចេកវត្តខ្ទេចឥឡូវហើយអាហ្នឹងវារឿងនិទានមកអញ្ចឹងបានជាវាឃើញលោកនឹងវាស្អប់វាខឹងវាមកពីខឹងសម័យកាលនោះខឹងតាំងពីនោះមកខឹងទៅឥឡូវហ្នឹងឃើញប្រគុណម្ចាស់និមន្តប្រហែលដេញវត្តអញ្ចឹងឯងហើយប៉ុន្តែរឿងហ្នឹងវាគ្រាន់តែជារឿងទេប៉ុន្តែបើយើងបកស្រាយទៅតាមរូបវិជ្ជាពិតប្រាកដមកពីអាដើមចេកនឹងវាទុនផងទៅវាស្រួលស្នែងវាផងទៅបានវាចេះតែចង់តវត្តនឹងផងណាហើយអញ្ចឹងខ្ញុំកណាអរប្រគុណណាស់ឥឡូវមិនដឹងថាខាងនំឮឬក៏មិនឮទេអរប្រគុណណាស់ប្រគ្រូម្ចាស់ទានប្រធានបុណ្យក្នុងថ្ងៃនេះគេក៏បានកសាងស្រះទឹកដែរខ្ញុំកណាមានសំណួរមួយចង់សួរប្រគុណម្ចាស់ឆ្លើយរួចមិនរួចខ្ញុំកណាមិនដឹងទេបែបបុណ្យឲ្យអស់មកតើគ្រូបារមីភ្នំណាមលាបារមីមណ្ឌលគិរីកោះញែកត្រែហុយនឹងឲ្យមកជួយឲ្យហើយមក
វត្តថោអវ័យដែលមុតជាងគេនៅលើលោកសូមនិមន្តឆ្លើយបាទតលយ៉ាងមើលទៅញាតិញោមបើលើកឡើងមីក្រូលែងលឺបណ្ដោយប្រហែលជាបារមីអាត្មាចាញ់ព្រះអានន្ទណាញាតិញោមប៉ិនដល់មកនឹងអាងនឹកតែសំដើមដែរនឹកដល់បារមីភ្នំក្រោលដែរព្រះអានន្ទនៅស្រុកខ្ញុំកណានឹងមានភ្នំក្រោលមួយគេហៅថាបារមីភ្នំក្រោលនឹកឃើញថាបារមីភ្នំក្រោលមកជួយដែរបើនៅស្រាប់តែលើកឡើងដាច់មីក្រូបាទញាតិញោមអត់លឺភន្តិភេរៈបបិទ្ធព្រះមហាអានន្ទដែលជាធេរៈបកែស៊ូបកែឆ្លីព្រះមហាអានន្ទលោកចង់ដឹងអំពីអ្វីដែលមុតជាងគេញាតិញោមអីទៅមុតតមុតជាងគេខ្ញុំកណាតោងឆ្លើយតាឡាមតោងមុតនិមន្តទទួលអូមុតជាងគេឡាមមុតជាងគេឡាមចាត់ទុកថាត្រូវមកផ្នែកទៅចោះប៉ុន្តែខ្ញុំកណាមិនតន់ចង់បានស្អីមុតជាងឡាមនឹងទៅទៀតសូមនិមន្តឆ្លើយមុតជាងឡាមទៅទៀតណោះមុតជាងឡាមទៅទៀតនឹងមានតាអីគេងៅនេះណោះអានឹងស្អីញាតិញោមត្រង់ទៅណាសូមនិមន្តជ្រាបអបើត្រង់សំណើមុតជាងឡាមអញ្ចឹងដល់ថ្ងៃកោលើក្រោយមិនបាច់យកឡាមកោទេតែខ្ចីត្រង់សំណើគេមកកោបដោយទៅហើយអញ្ចឹងអត់តាន់ទទួលទេប្រគេនរង្វាន់ទៅក្រុមហ៊ុនក្រុងសំណើរោះសូមនិមន្តឆ្លើយម្ដងទៀតសាធុអញ្ចឹងឆ្លើយប៉ុណ្ណឹងមិនយកទេប្រហែលជាតល់ហើយមិនដឹងស្អីទេញាតិញោមជួយបោះប្រយងផងញាតិញោមអើយបារមីភ្នំក្រោលអាត្មាដោយអត់បោះប្រយងសោះថ្ងៃនេះចាញ់រាសីរបស់ព្រះមហាអានន្ទហើយហើយបគុណម្ចាស់បងបាត់តបងក៏លោករួចខ្លួនព្រះគ្រូឈើកាច់ក៏បងរួចខ្លួននៅតែខ្ញុំកណាអញ្ចឹងមុតជាងគេសាបថៃបតទៅទៀតណាមានតែភ្នែកនឹងមុតជាងគេសូមនិមន្តទទួលបើភ្នែកមុតជាងគេគេយកភ្នែកទៅអាប់កាប់អស់រាយគេយកភ្នែកទៅធ្វើកបាត់កោរាយហើយចុះអីមុតជាងភ្នែកនឹងទៅទៀតប្រគុណម្ចាស់សូមនិមន្តឆ្លើយមុតជាងភ្នែកនឹងទៅទៀតណោះស្អីទៅខ្ញុំបកោណាប្រហែលជាតល់មិនដឹងណោះសាកឆ្លើយមួយទៀតណាមុតជាងគេចិត្តណាអាម្ចាស់សូមនិមន្តទទួលសាធុត្រូវហើយប្រគិនបន្ទុ2លានកលាស់អរគុណណាស់ព្រោះចិត្តនឹងមុតជាងគេប៉ុន្តែវត្ថុបំណងដែលញាតិញោមធ្វើក្នុងថ្ងៃនេះញាតិញោមបានធ្វើស្រះទឹកហើយទឹកនឹងបើនិយាយពីវត្ថុមានទម្ងន់វត្ថុដែលមុតជាងវត្ថុដតីទាំងអស់ញោមទឹកអាចទម្លុះថ្មបានបើយើងនិយាយថាកបិតឬក៏ឡាមកាប់ទៅលើសាច់វាមុខត្រង់វារត់ទៅត្រង់ប៉ុន្តែទឹកនឹងបើថាវាចូលក្នុងសាច់ចូលក្នុងឈើវាអាចបត់ឆ្វេងបត់ស្ដាំតាមវានឹកឃើញបានបើមិនជឿថាទឹកមុតជាងគេទេសាកយកទឹកកកបោកខ្លួនមើលទៅដឹងហើយអញ្ចឹងទឹកនឹងមុតជាងគេសម្រាប់វត្ថុប្រើប្រាស់រួចសំខាន់ជាងគេអញ្ចឹងខ្ញុំកណាញាតិញោមកសាងស្រះនឹងសម្រាប់ដាក់ទឹកហ
ើយចឹងចង់សួរព្រះគ្រូរីហុលមិទ្ធនុទៀតតើដូចម្ដេចដែលហៅថាទឹកសូមនិមន្តឆ្លើយភិន្ទេទេរៈបពិតព្រះមហាអនន្តទឹកគឺជាកភាវៈម្យ៉ាងដែលមានរាទឹកគឺជាកភាវៈឬវត្ថុរាវនៅអម្ចាស់សូមនិមន្តទទួលសាធុទឹកគឺជាសភាវៈជាវត្ថុរាវអញ្ចឹងទឹកនឹងវត្ថុរាវចុះប្រេងរាវដែរអានឹងទឹកដែរហើយញាតញោមដែលប៉កែគូគំនូក៏ថាអូយទឹកដៃនឹងស្អាតហ่ะហើយអញ្ចឹងដៃគាត់រាវដែរបាទគេថាទឹកដៃដែរស្អាតហើយញាតញោមដែលមានចិត្តល្អគេថាទឹកចិត្តនឹងស្អាតហ่ะហើយអញ្ចឹងចិត្តញាតញោមនឹងរាវរាវដែរហើយអញ្ចឹងចាត់ទុកថាជាចំនួនវោហារស័ព្ទមួយបែបដែលយើងយកមកប្រើប្រៀបធៀបធាតត្រជាក់ដូចជាទឹកទឹកចិត្តចិត្តដែលត្រជាក់មានធម៌មេត្តាគេប្រៀបដូចជាទឹកទឹកដមសំឡេងដែលពិរោះសំឡេងដែលគួរឲ្យចង់ស្ដាប់អានឹងគេប្រៀបបានដូចជាទឹកដែរអញ្ចឹងទឹកនឹងមានប្រយោជន៍អ្វីខ្លះសម្រាប់មនុស្សសត្វប្រគុណម្ចាស់មើមេតាបើកឃ្លាំងធរនឹងបញ្ចេញបង្ហូរទម្លាក់ជួយញាតញោមបន្តិចមើតើទឹកនឹងមានប្រយោជន៍អីខ្លះបានជាគេខំជីកស្រះទឹកសូមនិមន្តឆ្លើយផន្តេបោះពិតព្រះមហាអនន្តអនន្តជីកមែនញាតញោមជីកឥឡូវជីកដល់ស្រះទៅទៀតញាតញោមញាតញោមជឿថាអនន្តជីកស្រះទេញាតញោមជឿអត់រាងកាយនៃយើងទេទាំងអទាំងញាតញោមក្តីទាំងអាត្មានេះក្តីញាតញោមហើយនៅក្នុងខ្លួននឹងបើខ្វះធាតុទឹកទេគឺមិនអាចរស់បានទេគឺមិនអាចរស់បានព្រោះការប្រជុំតាក់តែងនៃរូបរាងកាយរបស់យើងនឹងញាតញោមដឹងហេមានអីដែលជាចាំបាច់ជាទីប្រជុំតាក់តែងឲ្យកើតមានរូបវេទនាបញ្ញាសង្ខារវិញ្ញាណនោះគឺមានអីគឺប្រពត្តទៅអាស្រ័យដោយធាតុទាំង4មានទឹកដីភ្លើងខ្យល់កាលណាតើមានដីមានភ្លើងមានខ្យល់អត់ទឹកក៏អត់សង្ឃឹមតើរស់ដែរអត់រស់ទេអត់បានរស់នៅក្នុងភពផែនដីត្រូវការខ្លាំងណាស់ញាតិញោមជាធាតុមួយដ៏ចាំបាច់ជាវត្ថុមួយដ៏ចាំបាច់សម្រាប់មនុស្សលោកទាំងអស់គ្នាលោកថាបើអត់អាហារបានមួយសប្តាហ៍តែបើអត់ទឹកបានមួយថ្ងៃពីរថ្ងៃនឹងស្លាប់ហើយអញ្ចឹងញាតិញោមដែលមានសទ្ធាជ្រះថ្លាបានកសាងទឹកនឹងមានប្រយោជន៍ចាំបាច់ណាស់ញ៉ាំងនៅសក្តីសុខភាពត្រជាក់ត្រជុំដល់ពពួកសត្វទាំងឡាយផងដល់ពពួកមនុស្សទាំងឡាយផងដល់ពពួកសមណៈទាំងឡាយដោយកសាងស្រះទឹកវត្តអញ្ចឹងទៅបានជាប្រយោជន៍ដល់ការប្រើប្រាស់របស់ព្រះសង្ឃនៅក្នុងព្រះពុទ្ធសាសនាញ៉ាំងភាពត្រជាក់ត្រជុំញាតិញោមត្រជាក់ត្រជុំព្រោះតែទឹកកាលណាបើមិនមានទឹកទេដូចញាតិញោមនៅវត្តកែវជុំញាតិញោមនៅវត្តកែវជុំមកនៅវត្តកែវជុំនឹងញាតិញោមពុតបរិស័ទនោះគ្មានទឹកទេវត្តនឹងខ្វះទឹកការប្រើប្រាស់ទឹកក៏គូនៅបាទពីនៅបាទស្រះញាតិញោមនៅតែយកមកកោតជូយកប្រើប្រាស់ក្នុងវត្តហ្នឹងចឹងហើយមានពុតបរិស័ទរបស់យើងនៅសហរដ្ឋអាមេរិកដែលតាមរយៈប្រគុណម្ចាស់ព្រះអង្គព្រះអនន្តសានធិរេតហ្នឹងបានទៅកសាងស្រះទឹកនៅទីនោះហើយស្រះទឹកថ្មីមិនទាន់មានទឹកប្រើប្រាស់ទេចឹងជាកត្តាចាំបាច់ណាស់តម្រូវការពុទ្ធបរិស័ទទាំងឡាយគឺត្រូវការសំខាន់ជាងគេបន្ទាប់អំពីភាពនៃការដកដង្ហើមញាតិញោមគឺទឹកនឹងឯង
សំខាន់ទី1គឺការដកដង្ហើមសំខាន់ទី2គឺទឹកនឹងឯងបើមិនមានទឹកទេញាតិញោមពិតបរិស័ទទាំងឡាយមិនអាចរស់បានទេអញ្ចឹងញាតិញោមដែលបានកសាងនៅទឹកហ្នឹងឈ្មោះថាបានកសាងនៅភាពត្រជាក់ត្រជុំកសាងនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សសត្វទាំងឡាយទាំងពងទេវតាទាំងឡាយរមែងឲ្យពរឲ្យជ័យដល់បុគ្គលឯណាបានកសាងទឹកបុគ្គលដែលកសាងទឹកនឹងរមែងបានអានិសង្ខច្រើនណាញាតិញោមពិតបរិស័ទទាំងឡាយបើនិយាយបុគ្គលអ្នកការកសាងនៅស្រះទឹកនឹងឯងហើយស្រះទឹកនឹងញាតិញោមបានប្រយោជន៍អត្តកលនីច្រើនចំណុចណាស់នៅក្នុងគម្ពីរនីកាលោកលើកឡើងរឿងរ៉ាវច្រើនដែលពាក់ព័ន្ធទៅនឹងការកសាងស្រះទឹកនេះខ្ញុំបកូនណាបកស្រាយបានមកប៉ុណ្ណេះសង្ខេបបែបខ្លីក៏សូមយល់អធិស្ឋៃបតីព្រះអនន្តបើខ្វះកលាស់ឡៃណាសូមមេត្តាបំពេញបន្ថែមសូមនិមន្តជ្រាបអរប្រគុណណាស់អញ្ចឹងញោមញាតពុទ្ធបរិស័ទសង្កេតមើលឃើញហើយដាំបាយក៏ដោយសារទឹកអង្គរនឹងធ្វើស្រែធ្វើស្រូវក៏ដោយសារទឹកហើយដាំដំណាំក៏ដោយសារទឹកដល់តែដាំបាយដោយសារទឹកស្លក៏ដោយសារទឹកធ្វើបង្អែមក៏ធ្វើជាមួយទឹកដល់តែហូបហើយហូបទឹកទៀតអាចារ្យប្រឡាក់ប្រលេបលោះយកទៅលៀងជាមួយទឹកទៀតណែរាល់ថ្ងៃនេះតើអត់តែទឹកមួយមុខគេគោក្របីក៏ស្លាប់យើងក៏ស្លាប់ដើមឈើក៏ស្លាប់ស្មៅក៏ងាប់ដែរបើអញ្ចឹងគេអាចអត់បាយបានមួយអាទិត្យឲ្យតែមានទឹកហូបប៉ុន្តែបើអត់ទឹកមួយអាទិត្យប្រហែលជាមិនរស់ទេទឹកវាសំខាន់ណាស់សម្រាប់មនុស្សញោមដឹងឯងទឹករសាភិបយុតិធម៌ជាងគេទាំងអស់ណាបើមិនជឿទៅសួរអ្នកជាងគេធ្វើស្ទង់តយោគេមិនយកដីទៅដាក់ទេគេដាក់ទឹកឲ្យព្រោះវារត់នីវ៉ូស្មើជាងគេកុំឲ្យតែមានអីមករំខានវាវារសាភិបយុតិធម៌ណាស់ទឹកអស់បើនិយាយដល់ពឹសស្ដាទឹកមានអង5តទៅមុខទៀតប៉ុន្តែចង់សួរប្រគុណម្ចាស់ថាចុះគេជីកស្រះទឹកអញ្ចឹងតើចាក់ចូលជាទៀនអីដែរសូមនិមន្តឆ្លើយផន្តេបពិតព្រះអនន្តគេជីកស្រះទឹកចាក់ចូលជាសេនាសនៈទៀនណាម្ចាស់សូមនិមន្តទទួលស្រះទឹកចាក់ចូលជាសេនាសនៈទៀនតើសេនាសនៈទៀននឹងប្រែថាម៉េចសូមនិមន្តប្រែសេនាសនៈទៀនមកពីសេនៈនឹងអាសនៈទីដេកទីស្នាក់នៅនឹងទីអង្គុយបានណាម្ចាស់សូមនិមន្តទទួលអញ្ចឹងមានន័យថាទីដេកទីស្នាក់នៅទីអង្គុយបានអញ្ចឹងស្រះទឹកនឹងគេធ្វើសម្រាប់ដេកនៅក្នុងហ៎សម្រាប់អង្គុយនៅក្នុងឯបានហៅជាសេនាសនៈទៀនសូមនិមន្តបោះស្រាយភន្តេបពិតវរិយកាប្រាប់បោះឲ្យស្រាយឲ្យប៉ិនមិនដឹងថាឆានកើតឬមិនកើតទេសាកមើលសិនបពិតព្រះអរិយព្រះមហាអនន្តហើយសំនួរដែលព្រះអនន្តបានទូខ្ញុំបកោណានេះបើពិភាក្សាទៅខ្ញុំបកោណាមិនដែលបានស្រាវជ្រាវពាក់ព័ន្ធទៅលើអានិសង្ខក្តីពាក់ព័ន្ធទៅលើសេនាសនៈទៀនដែលបញ្ជាក់សេចក្តីតែខ្ញុំកូនណាបានឃើញពុទ្ធិកានៃព្រះសម្មាសម្ពុទ្ធបងទ្រង់តាសប្រកាសសំដែងអំពីសេនាសនៈទៀនបញ្ចូលនៅក្នុងទឹកដែរព្រោះទឹកនេះឯងស្រះទឹកនេះឯងជាទីជម្រកនៃពពួកសត្វតូចធំទាំងឡាយមានមច្ឆាទាំងឡាយក្តីមានសត្វទាំងឡាយដែលរស់នៅក្នុងទឹកគឺអាស្រ័យបានដោយមានស្រះមានទឹកនឹងឯងទើបអាចរស់នៅបាននឹងចំណុច1ចំណុចទី2បាស្រ័យតកតងទាំងឡាយមនុស្សសត្វទាំងឡាយតែងតែចុះទៅមុជទឹកនោះឯងជាទីអាចបាស្រ័យធ្វើនៅភាពសុខសែនខ្សាន
ញ្ញាធៀបត្រជាក់ត្រជុំដល់ហតយៈហតតីរបស់ព្រះសង្ឃក្តីរបស់ពុទ្ធបរិស័ទក្តីរបស់ពពួកសត្វទាំងឡាយក្តីរមែងញ្ញាមិនធៀបត្រជាក់ត្រជុំនឹងបានជាចាត់ចូលថាជាទីស្នាក់អាស្រ័យជាសេនាសនៈទានដែលសូមនិមន្តទទួលអបគុណណាស់អំបញ្ញមញ្ញនេះព្រះគ្រូកាសសពថាបើឆ្លោយត្រូវអញ្ចឹងថ្ងៃណាមួយទៅឯវត្តលោកលោករៀបចំឆានឲ្យឆានឲ្យឆានឯវត្តលោកអញ្ចឹងប្រគុណម្ចាស់ធ្វើដំណើរកាត់តាមភ្នំឈើកាច់បើថ្ងៃណាអត់ចង្ហាន់ឆានទៅឆានវត្តលោកទៅខ្ញុំកណាមិនឆានវត្តទេបើឆានឆានចង្ហាន់វិញឥឡូវខ្ញុំកណាអប្រគុណណាស់ទឹកនឹងក៏ចាក់ចូលជាស្រះចាក់ចូលជាកលែងបានអានិសង្ឃទាំងយប់ទាំងថ្ងៃដោយពាក្យថារាមរូបាវណៈរូបាយេជានិសេតការកបបញ្ចឧតបានញ្ចយេតតន្តិឧបសយ៉ាងអាពាក្យថាបបញ្ចឧតបានញ្ចនេះនណាជីកស្រះជីកដងធ្វើអាងធ្វើបងធ្វើបៀធ្វើពីងធ្វើបាសសាំងធ្វើប៉ោធ្វើក្អមសម្រាប់ឲ្យគេដាក់ទឹកប្រើប្រាស់នៅនឹងបានបន់ទាំងយប់ទាំងថ្ងៃណាញោមថាឥឡូវបានបន់ទាំងយប់ទាំងថ្ងៃរឿងស្រះហើយចឹងចង់ឲ្យប្រគុណម្ចាស់ឆ្លោយឲ្យខ្ញុំកណាខ្លីខ្លីឯងអ្នកឲ្យទៀនបាយកើតឡើងសបោអីសូមនិមន្តឆ្លោយអ្នកឲ្យទៀនបាយកើតឡើងសបោបាយឲ្យព្រះអនន្តទុំទទួលសាធុចុះអ្នកឲ្យទៀនស្បងជាពោសពុតខោអាវកើតឡើងសបោអីអ្នកឲ្យទៀនស្បងស្បៃត្រៃជីវកើតឡើងសបោចៃវរៈទៀនសូមនិមន្តទទួលចុះអ្នកឲ្យទីសនាសនៈធ្វើផ្ទះធ្វើកុដិសាលាប្រគិនលោកកើតឡើងសបោអីសូមនិមន្តឆ្លោយអ្នកកសាងសេនាសនៈទៀនកុដិសាលាកើតមកសបោកុដិសាលាសបោសេនាសនៈទៀនសូមនិមន្តទទួលហើយចុះអ្នកជូនលុយចាស់ទុំកើតឡើងសបោអីដែរកើតឡើងសបោលុយចាយអបគុណណាស់អញ្ចឹងអ្នកជីកស្រះប្រគិនលោកកើតឡើងសបោស្រះកើតឡើងទៅនៅក្នុងស្រះសបោស្រះណាស់ស្រះព័ទ្ធជុំវិញខ្លួនខ្លួននៅកដាលស្រះហ្នឹងឬក៏យ៉ាងណាសូមរតនាដោះស្រាយសាធុឲ្យដោះស្រាយឲ្យញាតិញោមចំណុចបាញ់មិញញាតិញោមពុតបរិស័ទទាំងអស់បានជ្រាបហើយថាអ្នកឲ្យបាយរមែងឈ្មោះថាឲ្យនៅកម្លាំងណ៎ញាតិញោមឲ្យបាយនឹងគឺកើតចិត្តណាណារបោសម្បោគ្រឿងបរិភោគអីសពបែបយ៉ាងព្រោះឲ្យបាយព្រីបីដូចជាឲ្យនៅជីវិតអញ្ចឹងរមែងបាននៅសេចក្តីសុខរមែងបរិបោដោយគ្រឿងប្រើប្រាស់របោដោយទ្រព្យសម្បត្តិមិនមែនសបោតបាយមួយមុខទេញាតិញោមគឺអានិសង្ខបុណ្យទាំងឡាយរមែងញ៉ាំងរហូតដល់ព្រះនិព្វានដោយអំណាចនៃការឲ្យទានបាយនឹងដូចជាសកសាមណេរជាដើមអ្នកឲ្យនៅចៃវរៈទៀននោះសបោអីថាសបោចៃវរៈតែក្នុងន័យនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយមិនអ្នកធ្វើចៃវរៈស្បាំងស្បៃត្រៃជីវោហើយចិត្តក្រោយកើតមកសបោចៃវោហើយញាតិញោមបាសកបាសិកាបានអីទៅប្រើប្រាស់ញាតិញោមគឺមិនចឹងទេអានិសង្ខបុណ្យអ្នកសាងនឹងជាតិមកទៀតអទី1មានទ្រព្យសម្បត្តិល្អច្រើនទី2មានរូបឆោមលោមពណ៌ល្អជាបច្ចុប្បន្នបត្តកល្យាណីអញ្ចឹងទៅហើយក៏មានទ្រព្យសម្បត្តិហើយក៏មានគ្រឿងប្រើប្រាស់ដែលជាចៃវរៈទានអត់ខ្វះទេញាតិញោមដោយអំណាចនៃកសាងចៃវរៈទានដូចជានាងអាសន្ននិមិត្តាអីជាដើមហើយទី3នោះអ្នកឲ្យនៅសេនាសនៈទានអ្នកឲ្យនៅសេនាសនៈទានដើម្បីបរិបូរទៅដោយគ្រឿងប្រើប្រាស់ទាំងឡាយមានទីស្នាក់អាស្រ័យមានម៉ូតូជាក្លូឡានអីសពបែបយ៉ាងដែលជាអនិសង្ខបិណ្ឌ
ហើយរមែងកើតឡើងជាអ្នកមានទ្រព្យសម្បត្តិមានអាយុវែងបានជាទេវតាណាញាតិញោមដូចជារឿងរ៉ាវពាក់ព័ន្ធនឹងសេនាសនៈទៀតញាតិញោមកសាងស្រះអញ្ញាតិញោមចង់ដឹងពីអានិសង្ឃនៃកសាងស្រះអត់ញាតិញោមចង់ដឹងទេណែចង់ដឹងសួរព្រះអានន្ទនៅអញ្ចឹងកសាងស្រះនៅក្នុងរឿងរ៉ាវនៃកសាងស្រះដូចជាព្រះមហាព្រះនរត់ភ្នែកទឹកនឹងលោកមើលឃើញញាតិញោមហើយលោកឃើញណោប្រពន្ធមខៈមាននុបទាំង4នាក់មាននាងសុចត្រាជាដើមបានកសាងនៅស្រះទឹកក៏បានទៅកើតជាទេវតាបានទៅកើតជាទេវតាជាមហេសីរបស់ព្រះអិន្ទឯណោហើយដូចជារឿងរ៉ាវរបស់នាងថោនទាស័យហើយជាដើមនៅក្នុងថោនគ្រាមកញាតិញោមក្រានតែថ្លាយទឹកមួយក្អមដល់ព្រះសម្មាសម្ពុទ្ធនិងអគ្គសាវកទាំងឡាយបានទៅកើតឋានសួគ៌ញាតិញោមគេបានទៅកើតឋានសួគ៌នឹងអាស្រ័យដោយការកសាងទឹកប្រគេនទឹកដល់ព្រះសម្មាសម្ពុទ្ធជាដើមចុះតម្រាប់ញាតិញោមកសាងស្រះទឹកមកណោតើមិនទៅញាតិញោមបានអានសង្ឃប៉ុណ្ណាគឺរមែងបាននៅសេចក្តីសុខសេចក្តីចម្រើនសុខខាសទាតាមេធាវីសុខខាងសោអតិកិច្ចតេបកុលណាបានកសាងបានឲ្យនៅសេចក្តីសុខដល់អ្នកដទៃរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញយ៉ាងណាមិញញាតិញោមឲ្យធៀបទៅជាទៅជុំធៀបនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សម្នាគ្រប់ទាំងអស់ទាំងសត្វទេរឆានផងទាំងមនុស្សផងទាំងទេវតារមែងបាននៅសេចក្តីសុខនោះញោមក៏បានសេចក្តីសុខសេចក្តីចម្រើនគ្រប់កាលទាំងពួងបានបិណ្ឌទាំងយប់ទាំងថ្ងៃនឹងអានិសង្ឃស្រះទឹកញាតិញោមនឹងអានិសង្ឃស្រះទឹកដែលញាតិញោមកសាងមិនមែនសបោស្រះទឹកទេគឺសបោដោយបិណ្ឌកុសលសបោដោយធៀបត្រជាក់ត្រជុំនៃសេចក្តីសុខបានកើតជាទេវតាបើកើតមកជាមនុស្សវិញរមែងជាអ្នកបរិបូរទៅដោយសេចក្តីសុខធៀបត្រជាក់ត្រជុំមិនមានតែណាផ្ដល់នៅធៀបក្តៅក្រហាយទេមិនមានតែណាផ្ដល់នៅធៀបទូហៅថាធ្វើទុកបុកម្នេញដល់ញាតិញោមទេដោយសារញាតិញោមពិតតបរិស័ទនឹងបានផ្ដល់នៅសេចក្តីសុខដល់អ្នកដទៃអោះឃើញសេចក្តីសុខព្រោះមានទឹកណាញាតិញោមញាតិញោមពិតតបរិស័ទទាំងអស់បើចង់បាននៅសេចក្តីសុខប្រកបដោយភាពត្រជាក់ត្រជុំមិនមានណាធ្វើទុកបុកម្នេញបានកើតជាឋានទៅកើតជាទេវតាស្រីណាក៏គប្បីជ្រះខ្លាកសាងនៅស្រះទឹកនោះទៅនឹងរឿងសេនាសនៈទៀនមានស្រះទឹកជាដើមដល់កលានភេត្រជាទៀនញាតិញោមសាងហើយរមែងបរិបូរទៅដោយអាយុវែងចង់បានអាយុវែងទេលោកយាយចង់បានអត់លោកយាយមួយទៅវិក្បាលថាអត់ចង់បានទេមិនជឿទេញាតិញោមហើយមិនជឿទេបើឈឺមិនតិចញាតិញោមគាត់ទៅវិលមុខបន្តិចរកប្រេងកលាអញតណារមឃើញជេរកូនជេរចៅគាត់ទៅវិលមុខអោះរឿងអីថាមិនខ្លាចស្លាប់ចង់បានអាយុវែងណាស់ចង់ក៏ចង់ទៅញាតិញោមអើយមិនចាំបាច់លះអីចង់ទៅបើតែចង់បានអាយុវែងកុំឲ្យមានរោគអាយុវែងមិនមានរោគនោះដោយសារអីដោយសារកលានភេទជ្ជៈទានហ្នឹងកលានភេទជ្ជៈទានអានិសង្ឃកលានភេទជ្ជៈទានហ្នឹងរមែងបានអាយុវែងហើយមិនមានរោគទេញាតិញោមដូចជាយាយវិសាខាជាដើមហ្នឹងលោកយាយវិសាខាហ្នឹង
គឺបានអាយុវែងហើយញាតិញោមខ្លះឆ្ងល់វិញតែញាតិញោមឆ្ងល់ថាតើលោកយាយវិសាខាឬតើបានសម្រេចធម៌តាំងពីអាយុ7ឆ្នាំតើលោកយាយវិសាខាឬមានប្រសងលោកសំដែងថាលោកយាយវិសាខានោះមានអាយុដល់ទៅ120ឆ្នាំហើយចុះបងប្រពុតទៅផងនោះតើលោកយាយសម្រេចធម៌ពីណាមកព្រោះតើការសម្រេចនៅសោតតាលុះត្រាតែបុគ្គលនោះឯងបានអីយាទញោមបានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធហើយទើបបានសម្រេចសោតតាហេតុអីក៏អាយុដល់120រឿងរ៉ាវនឹងបញ្ជាក់ឲ្យញាតិញោមបានច្បាស់ញាតិញោមទៅមើលនៅក្នុងសិភៅពុទ្ធកិច្ចពុទ្ធកិច្ច45ព្រះវសាភាគ2នឹងញាតិញោមនឹងឃើញហើយថាសម័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងបាន5ព្រះវសាហ្នឹងលោកយាយវិសាខាហ្នឹងទើបអាយុ7ឆ្នាំទេញាតិញោមត្រូវដឹងណាញាតិញោមអញ្ចឹងទើបបានអាយុ7ឆ្នាំទេចឹងញាតិញោមបោកដកគុណចៃទៅបូនព្រះមកណោណោះចឹងញាតិញោមត្រូវជ្រាបត្រូវដឹងហើយកុំឲ្យមានសេចក្តីសង្ស័យបន្តទៅទៀតចឹងលើកឡើងពីអានិសង្ឃនៃបច្ច័យទាំងឡាយ4ជាពិសេសអានិសង្ឃស្រះទឹកខ្ញុំកណាលើកឡើងបើមានចំណុចខ្វះខាតមិនស្អាតសេចក្តីយ៉ាងណាសូមឲ្យប្រគុណជាម្ចាស់ព្រះអនន្តសូមឲ្យបបោសឲ្យខាត់ឲ្យបានល្អតម្រាំឲ្យបានល្អបំពេញបន្ថែមយ៉ាងណាសូមនិមន្តទទួលអបគុណណាស់សាធុសាធុសាធុសូមទេវតាទស្សបរមីវត្ថុស័ក្តិសិទ្ធិមានរិទ្ធិក្នុងលោកបីបាច់ថែរសាការពារប្រគុណម្ចាស់នឹងមិនបាច់បួសរហូតទេបួសតែម្ដងនឹងបានទេប៉ុន្តែកុំសឹកនៅសំដែងធម៌ជូនញាតិញោមនឹងមួយជីវិតឲ្យបួសរាល់ជាតិហើយមានប្រជញ្ញនឹង120ដូចវិសាខាមានប្រាជ្ញាដូចព្រះមហាសត្វមានឫទ្ធិមោះមុតដូចព្រះមហាមោគលានហើយកុំឲ្យលឺឲ្យសោះអាពាក្យថាខ្សត់ពាក្យថាអត់ពាក្យថាឃ្លានណាឲ្យប្រគុណម្ចាស់បានរួចចាក់ទុកដូចសេចក្តីប្រាថ្នាឥឡូវនេះសូរិយាតុនទេជ្រេតុនទីបរៀបខ្លួនចូលតនំបាត់សារិកាប្រមូលគ្នាចូលដេកសេកប្រមូលគ្នាចូលតនំឃុំហៅគ្នាចូលប្រកងយាយតាតំណងជាចុកជើងភិក្ខុសង្ឃយើងក៏ប្រហែលជារួយជាគង់បើអ្នកចង់រំវងម្លេះក៏កំពុងតែស្រឿជាកេះចង់ភៅគេបានប្រឆេះនោះវាខ្លាចតែជាហើយចឹងទេញាតញោមនឹងក៏ក្រែងលោលមូលពោះក្រែងលោស្គៀបពោះអីចឹងទៅហើយកំឲ្យវាខាតពេលវេលានឹងយូរវល់វល់ឃើញមុខរៀងហ្មងលោកគ្រូមកពិសេសហុយនឹងតែមកទេសមិនដែលឆាប់ទេជាពិសេសព្រះគ្រូព្រះអង្គកដាលគេនឹងឲ្យតែមកទេសមិនបាច់ទៅស្ដាប់ពីយូរវល់វល់ខ្លាចបើនេះអាត្មាថាទេណាញោមណាតាមពិតមិនអញ្ចឹងឯងឥឡូវងាករេបែរមកប្រគុណម្ចាស់ខាងនេះមិនបាច់ទេញោមហើយទេតែខែ4នឹងបានទេព្រះអង្គនឹងមិនបាច់ទេអូអត់ទេវាថាឡើងក្រែហើយបង្ហើសំឡេងឲ្យគេស្គាល់បន្តិចអាយ៉ាគ្រាន់តែលើថាឲ្យគេស្គាល់បន្តិចមេក្រូមកម្ដាយប្រគុណម្ចាស់ប្រគុណម្ចាស់មានតួនាទីក្នុងក្រែ5នឹងឈ្មោះថាកាលែនថែសរសេរកាលែនថែច្រើនតែគេអានកាលែនថែប៉ុន្តែកាលែននឹងគឺជាតួនាទីក្នុងការទេសនាក្រែ5ក្នុងកម្មវិធីបុណ្យពនាងពំពីព្រះនិព្វានណោះប៉ុន្តែកាលែនថ្ងៃនេះមើលមុខយូរទៅដូចងាដើរលក់មុងអញ្ចឹងឥឡូវខ្ញុំកណាសូមសួរប្រគុណម្ចាស់ហា
មើលប្រគុណម្ចាស់ចង់ក្រោយគេតើឲ្យខ្ញុំកណាសួរពីអីសូមនិមន្តប្រាប់ហន្តេព្រះអនន្តដ៏ចម្រើនដល់ចង់ក្រោយគេនេះវារៀងញ័រដែរអារៀងញ័រវាមិនអីទេរញ័រតែដៃវាមិនញ័រដល់ទាំងមីក្រូនឹងទៅទៀតដល់ប្របាដែរសួរទៅចង់ក្រោយគេឲ្យសួរពីអីអ្នករឿងអ្នកនៅចំក្រោយគេអញ្ចឹងកូនទៅច្រើនតែបានគេនឹងច្រើនជាងគេហើយអាត្មានឹងបោកពួរថានៅក្រោយគេប្រកបជាច្រើនជាងគេហើយមើលទៅសួរអីក៏បានដែរឲ្យទៅកន្លែងណាខ្ញុំតាណាចេះប្រពន្ធម្ចាស់និមន្តសួរចោះសូមនិមន្តជ្រាបសាធុសាធុអរប្រគុណណាស់សួរកន្លែងណាក៏បានដែរឲ្យទៅលោកចេះហើយធ្វើម៉េចមិនដឹងថាប្រគុណម្ចាស់ចេះកន្លែងណាឥឡូវចង់សួរថាម៉េចខ្ញុំណោះគេធ្វើបន់គេធ្វើទៀនហើយថ្ងៃហ្នឹងគេមានពិធីបន់ឆ្លងដងតុងបន់ឆ្លងស្រះទឹកស្អីទៅពាក្យថាឆ្លងហ្នឹងមានន័យថាម៉េចសូមរតនាឆ្លើយផន្តេព្រះអនន្តពាក្យថាឆ្លងនេះបានន័យថាចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងសូមនិមន្តជ្រាបសាធុចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងមៀតមើលមិនឃើញនេះប៉ុន្តែសំឡេងប្រប៉ិនពីងអងសំឡេងស្រួយស្រោបដូចគេបោកអំបែងកែវតូចមែនពិតប៉ុន្តែចិត្តដូចពេជ្រពណ៌រាយមិនខ្ចីខ្លាចកូនពៅគេច្រើនជាងគេចេញពីកន្លែងមួយទៅកន្លែងមួយគេហៅថាឆ្លងចេញពីកន្លែងណារួចទៅកន្លែងណាទៅឆ្លងនោះសូមនិមន្តដែលនិមន្តទៅអ្នកលឿងអត់ទៅបើនិមន្តទៅអ្នកលឿងចេញពីត្រើយលិចទៅត្រើយកើតគេហៅថាឆ្លងកលាំងក៏និមន្តទទួលអចេញពីត្រើយលិចទៅត្រើយកើតគេហៅថាឆ្លងសាឡាងហើយចុះថ្ងៃហ្នឹងគេឆ្លងដងតុងហ្នឹងគេចេញពីខាងណាដងតុងហើយគេទៅចូលពីខាងណាដងតុងមើលបកស្រាយមកមើលសុំនិមន្តគេចេញពីក្រោមដងតុងឡើងទៅលើចុងដងតុងសូមនិមន្តទទួលដល់ទទួលម្បានឯងមិនញោមឡើងរួចអត់តែឡើងដងតុងមិនរួចមិនតាន់ហៅឆ្លងឯងហេហើយចឹងដូចជាមិនហ៊ានឯងអារឿងឡើងដងតុងហ្នឹងដូចមិនហ៊ានឯងមើលបកស្រាយតាមធរទៅមើលឆ្លងដងតុងឆ្លងស្រះហ្នឹងតើឆ្លងហ្នឹងមានន័យថាម៉េចហើយឆ្លងនឹងមានប្រមាណយ៉ាងដែរសូមនិមន្តឆ្លើយផន្តេព្រះអនន្តដ៏ចម្រើនពាក្យថាឆ្លងប្រែមកថាចេញពីកន្លែងមួយទៅកន្លែងមួយឧត្តមាឧត្តមដ្ឋាទីណាំបតតតាទេហេជាតារោបានន័យថាឆ្លងពីកន្លែងមួយទៅកន្លែងមួយឆ្លងយ៉ាងម៉េចញោមញោមញាតជាពុទ្ធបរិស័ទឆ្លងក្នុងថ្ងៃនេះគឺឆ្លងសទ្ធារបស់ញោមញាតកាលពីដើមឡើយនោះគិតគ្នាតែធ្វើដងតុងនៅវត្តអង្គជូតគិតគ្នាហើយមកធ្វើដងតុងធ្វើរួចហើយជ្រះផ្លាហើយធ្វើបន់ឆ្លងទៀតអានឹងគេហៅថាឆ្លងសធាហើយឆ្លងនោះមាន4យ៉ាងឆ្លងលងឆ្លងតលេឆ្លងថ្នល់ឆ្លងអីគ្រប់បែបយ៉ាងប៉ុន្តែក្នុងឱកាសនេះគឺយើងឆ្លងនៅសធាការឆ្លងនៅសធានោះមាន4យ៉ាងណងម្ចាស់សូមនិមន្តជ្រាប
សាធុឆ្លងនៅសភានោះមាន4យ៉ាងអាមិនចេះបកស្រាយមកមើល4យ៉ាងនោះអ្វីខ្លះសូមនិមន្តឆ្លើយសទ្ធាញោមញាតជាពុទ្ធបរិស័ទប្រែតកាជឿក៏ប៉ុន្តែញោមញាតជាពុទ្ធបរិស័ទដែលញោមញាតធ្វើក្នុងឱកាសនេះគឺឆ្លងកន្លែងនេះឆ្លងឲ្យផុតពីអញញោមគេថាឆ្លងឡងណាញោមហើយឆ្លងនឹងបើយើងនិយាយឲ្យខ្លីទៅមាន2យ៉ាងឆ្លងក្នុងលោកមួយឆ្លងផុតលោកមួយឆ្លងក្នុងទីនេះឆ្លងឲ្យផុតពីអញវាដងតុងប្រគិនលោកវាលែងជាដងតុងអញហើយវាទៅជាដងតុងប្រសំម្ដងអញ្ចឹងញោមញាតជាពុទ្ធបរិស័ទឆ្លងក្នុងឱកាសនេះឆ្លងឲ្យផុតពីអញវាលែងជារបស់ឯងទៅវាជារបស់លោកម្ដងអញ្ចឹងកុំឲ្យទៅធ្វើបន់ធ្វើកត់ធ្វើស្រ័យលោកប្រើប្រាស់អញអត់ណាលោកចងដងតុងឯងអត់អញ្ចឹងញោមញាតឆ្លងក្នុងឱកាសនេះឆ្លងអញ្ចឹងឆ្លងឲ្យផុតពីឯងណាមួយទៀតឆ្លងលង4ណោគេថាកាមោខៈពវោខៈអវិជោខៈទធោខៈគឺឆ្លងលងទាំង4នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុអូឆានអ៊ីយោច្រើនបានឆ្លាតអរប្រគុណណាស់នៅព្រៃវែងនឹងឆាន់តប្របជាមួយទឹកថៃប្របសៀងឆាន់តតកូននៅបកែម្លេះមើលប្រគុណម្ចាស់បើសិនជាគេមិនធ្វើបន់ឆ្លងទេតើប្រើមិនកើតទេដងតុងនឹងស្រះនឹងបើគេមិនធ្វើបន់ឆ្លងទេប្រើមិនកើតឬក៏យ៉ាងណាសូមនិមន្តឆ្លើយផន្តេព្រះអនន្តដ៏ចម្រើនអេខ្ញុំតាណាមិនមែនតែឆាន់តែត្រកួនឆាន់តែផលិតឯណាមានឆាន់ចង្ហាន់ដែរប៉ាបើឆាន់នៅត្រកួនហ្នឹងកើតឯងអញ្ចឹងមានចង្ហាន់មានអីលាយជាមួយដែរហើយប្រគុណម្ចាស់ថាអាត្មាហ្នឹងឆាន់នៅបបោសៀងបបោឆៃបើអីទេអត់ឆាន់ទេបបោសៀងបបោឆៃបើឆាន់បបោអង្គបើសៀងបបោឆៃបើប្រៃពេកញោមញាតធ្វើក្នុងឱកាសនេះបើមិនឆ្លងក៏អាចប្រើបានដែរញោមញាតជាពុទ្ធបរិស័ទបតរណាគុណម្ចាស់គ្រប់ព្រះអង្គបើយើងវាប្រគិនលោកលោកប្រើបានប៉ុន្តែមិនបាច់ឆ្លងក៏បានដែរណងម្ចាស់សូមនិមន្តជ្រាបសាធុសាធុអើយចុះបើមិនបាច់ឆ្លងក៏ប្រើបានចាំបាច់ធ្វើបន់ឆ្លងធ្វើអីមិនប្រើតែមកទៅចាំបាច់ធ្វើបន់ឆ្លងនាំអស់លុយធ្វើអីមើបកស្រាយតនឹងមើប្រគុណម្ចាស់ព្រះកាលែនថែសូមនិមន្តផន្តេព្រះអនន្តបបិទ្ធព្រះមហាអនន្តដ៏មានភ្នោះបុះយឹងយូរដ៏ចម្រើនអាត្មាថានៅក្រោយគេមូលគេមូគេមែនឥឡូវនឹងមុននឹងឆ្លើយខ្ញុំកណាមានក្តឹបសំណួរមួយចង់សួរប្រគុណម្ចាស់បន្តិចលើគេថាអញ្ចេះប្រគុណម្ចាស់គេថាក្មេងគេថាក្មេងចាំផ្ទះចាស់ដើរលេងអានឹងបានសេចក្តីយ៉ាងបានសេចក្តីយ៉ាងណាប្រគុណម្ចាស់សូមនិមន្តឆ្លើយស្អីគេចេះសួរអីគេដែរក្មេងចាំផ្ទះចាស់ដើរលេងព្រោះមានអីប្របាកដូចថ្ងៃហ្នឹងអញ្ចឹងឲ្យក្មេងចាំផ្ទះចាស់ចាស់មកធ្វើបន់អញ្ចឹងទៅត្រូវឲ្យខុសអត់តន់ត្រូវទេបន្ទុកសោនសោមនិមន្តឆ្លើយម្ដងទៀតហុយស្អីទៅជួយប្រាប់អាត្មាផងចង់ក្រោយគេប្រដានខ្សែកបាត់យកឥឡូវព្រោះលោកថាឲ្យកូនទៅត្រូវតែបានគេច្រើនឲ្យក្មេងនៅចាំផ្ទះចាស់ដើរលេងស្អីទៅញោម
ណោញោមបោះប្រយ៉មប្រាប់ថាស្លឹកឈើព្រោះអាស្លឹកឈើចាស់ចាស់វាជ្រុះបើងទៅបាត់ទេអាក្មេងវានៅចាំសបុកខ្ញុំកណាថាស្លឹកឈើសំជ្រាបអរប្រគុណណាស់ត្រូវហើយខ្ញុំកណាឆ្លោយសងួរប្រគុណម្ចាស់ពីខាងដើមប្រគៀនវិញប្រគៀនពរគុណម្ចាស់ឲ្យបុលរហូតកុំឲ្យសឹកឲ្យសោះមិញប្រគៀនពរប្រគូខាងរតនគិរីណោះថាបុលរហូតបុលតែម្ដងកុំឲ្យសឹកប៉ុន្តែខ្ញុំកណាមិនបាច់បុលម្ដងបុលរហូតទៅប៉ុន្តែមិនបាច់សឹកដែរញោមញាតជាពុទ្ធបរិស័ទដែលញោមញាតធ្វើក្នុងឱកាសនេះគឺមិនមែនថាឆ្លងមិនឆ្លងអីទេក៏ប៉ុន្តែចាំបាច់ធ្វើបន់ឆ្លងធ្វើអីដើម្បីបង្កើតនៅសទ្ធាញោមញាតជាពុទ្ធបរិស័ទបានន័យថាឆ្លងនៅសទ្ធាចុងក្រោយនោះអបរាបរចេតនានោះអញ្ចឹងញោមញាតជាពុទ្ធបរិស័ទទាំងឡាយដើម្បីបន់កសលដើម្បីការរួមរងសាមគ្គីភាពអំពីប្រជាជនពីភូមិមួយទៅភូមិមួយផងអញ្ចឹងគេធ្វើបន់ឆ្លងនឹងដើម្បីជាសាមគ្គីធម៌ដើម្បីឆ្លងនៅសទ្ធាចុងក្រោយរបស់ញោមញាតជាពុទ្ធបរិស័ទក្នុងវេលាគ្រាឱកាសនេះប្រគុណម្ចាស់ឆ្លោយបានប៉ុណ្ណេះខុសត្រូវយ៉ាងណាប្រគិនមេប្រយោគត្រួតពិនិត្យសូមនិមន្តទទួលមេប្រយោគត្រួតពិនិត្យឲ្យប្រគិនពិន្ទុ5លានអរប្រគុណណាស់ប្រគិនពខ្ញុំកណាសត្វតបុះរហូតកំឲ្យសឹកអ្នកគេថាបានរបស់ឆ្ងាញ់ត្រូវចែកគ្នាណាអញ្ចឹងខ្ញុំកណាបានពនឹងល្អក៏មិនយកតឯងនេះកំឲ្យគេថាលោកចែកគ្នាដែរបើខ្ញុំកណារហូតឯនងក៏រហូតដែរហើយឯនងរហូតរាល់ជាតិហ្មងកំឲ្យគេថាបានបួសតឯងចែកគេបួសអញ្ចឹងបនឆ្លងបើយើងធ្វើតែម្សាទៅយើងកសាងហើយមិនឆ្លងក៏បានបនដែរប៉ុន្តែយើងមកធ្វើបន្ថែមបនហើយញោមញាតបាននមស្ការបនបានស្ដាប់លោកទេសនាចម្រើនព្រះបរិត្តឃើញនេះបានបនមកសន្ធឹកបានប្រគេនភេសជ្ជៈបានប្រគេនចង្ហាន់ប្រសងបានញ៉ាំងសាមគ្គីគ្នាអនុគ្រោះអ្នកដែលគេមិនបានចូលពីមុនមកចូលថ្ងៃហ្នឹងហើយឆ្លងនៅក្នុងទាំង4កាមមោខៈបពូខៈទិដ្ឋោខៈអវិជោខៈចំឡងទ្រព្យយើងទុកឯហើយបើកកងបើកអខោនធនាគារព្រះទុកបនយើងឯហើយយើងស្លាប់ថ្ងៃណាទៅក៏អត់ភ័យទេព្រោះយើងចម្លងទ្រព្យយើងຕົកទៅហើយហើយអញ្ចឹងបានយើងធ្វើបន់ឆ្លងនឹងសពបន់បន្ថែមបញ្ចូលបន់បន្ថែមចេញឲ្យផុតពីមច្ឆរិយៈបានគេធ្វើបន់ឆ្លងឥឡូវមិញសួរខ្ញុំកណាក្មេងចាំផ្ទះចាស់ដើរលេងខ្ញុំកណាថាស្លឹកឈើមើលប្រគ្រូព្រៃវែងលើល្បីថាជន់ដីព្រៃវែងផ្ទៀងបកែណាល្បីខាងនងខ្លាំងឥឡូវបានមកជួបឯងខ្ញុំកណាចង់សួរលប់ទៅវិញបើថាស្លឹកឈើអញ្ចឹងខ្ញុំកណាសួរពីស្លឹកឈើស្លឹកអីថោកជាងគេបំផុតក្នុងលោកសូមនិមន្តឆ្លើយអីយ៉ាស្លឹកអីគេថោកជាងគេអូញោមបោះប្រយ៉ងមកថាស្លឹកទៀបថោកជាងគេសូមនិមន្តទទួលបន្ទុកសូនច្រឡងតាមប្រយ៉ងអត់ត្រូវទេស្លឹកទៀតគ្រាន់តែវាមិនខ្ពស់ទេប៉ុន្តែស្លឹកហ្នឹងវាថោកជាងគេតើស្លឹកអីសូមឆ្លោយម្ដងទៀតអាគេបើទៀបទៅស្លឹកអីចឹងអូញោមបោះប្រយ៉ងមកទៀតបន្ទុកសូនក៏សូនទៅបថយឆ្លោយស្លឹកមកាក់ស្រងនិមន្តទទួលសាធុត្រូវហើយស្លឹកមកាក់ថោកមែនតែគេឡើងថ្លៃអាមិញវានៅតែមកាក់អដែលអឺស្លឹកមកាក់ថោកជាងគេហើយចុះបើស្លឹកមកាក់ថោកជាងគេឲ្យចុះស្លឹកអីថ្លៃជាងគេបំផុតក្នុងលោកសូមនិមន្តឆ្លើយ
អាត្មានឹងដឹងទៅអញ្ជើញគ្រូវិណាមកទេអញោមបោះប្រយ៉ងមកប្រគុណម្ចាស់ស្លឹកមានសូមនិមន្តទទួលអត់ត្រូវទេទៅទទួលរង្វាន់នៅក្រុមហ៊ុនស្លឹកមានណាស្លឹកមានមិនទាន់ថ្លៃជាងគេលើលោកទេសូមសួរម្ដងទៀតស្លឹកនឹងថ្លៃជាងគេលើលោកសូមនិមន្តឆ្លោយអអាត្មាមិនតែគិតថាចំនួននឹងជ្រៅដែរហើយប៉ុន្តែគិតសក់សក់ទៅរកប្រផែលស្លឹកដែលថ្លៃជាងគេស្លឹកតិចសូមនិមន្តទទួលស្លឹកតិចថ្លៃមែនឬអីញោមមកកឡោប្រមាណទៅស្លឹកតិចឥឡូវញោម100,000លក់ដែរអរេ200,000លក់ដែរ1,000 ដុល្លារលក់ឯងកាត់យកអាតែហើយចឹងស្លឹកតិចថ្លៃអាហើយចុះស្អីគេប្រគុណម្ចាស់មើលមិនឃើញទេប៉ុន្តែចាប់បានសូមនិមន្តឆ្លោយអាចាំមើលឃើញចាប់បានមើលមិនឃើញប៉ុន្តែចាប់បានមើលមិនឃើញប៉ុន្តែចាប់បានអីចាមើលឃើញមើលមិនឃើញមិនឃើញប៉ុន្តែចាប់បានតលើហើយមើលមិនឃើញចាប់បានហេអីចាញោមមើលមិនឃើញចាប់បានស្លឹកតិចសូមនិមន្តទទួលស្លឹកតិចមើលមិនឃើញបើចាប់បានហើយមានយាយណាមើលឃើញចឹងដឹងអោត្រូវហើយហើយចុះចុះស្អីអង្គុយលើអង្គុយលើច្រមុះដៃទីតិចស្អីអីគេញោមអង្គុយលើលោកឯណេះសោះឯងដើមឆ្លោយអីអង្គុយលើច្រមុះដៃទៀតតិចសំនួរនឹងនៅក្នុងបីដកលេខប្រមាណសំនួរចុងក្រោយមិនបាច់បីដកឯងកពីអីក៏ដល់ឆ្លើយឲ្យតែត្រូវមកអង្គុយលើច្រមុះដៃពាក់តិចដៃទៀងតិចដៃទៀងតិចអូខ្ញុំកណាសូមឆ្លើយសំណួររះកផែលឲ្យឆ្លើយថាអត់ដឹងទេសូមនិមន្តជ្រាបស្លប់នៅក្នុងទឹកទី5វ៉ែនតាគយលើច្រមុះដៃទៀងតិចមិនវ៉ែនតាណាញោមគាត់សោកសបាយអាឥឡូវយើងគិតថាតិចមានតម្លៃតិចមានតម្លៃណាញោមណាតិចមានតម្លៃមែនហើយស្លឹកដែលមានតម្លៃគឺស្លឹកតិចប៉ុន្តែខ្ញុំកណាចង់សួរមកសំណួរទៀតឯងស្លឹកឈើអីដែលគួរឲ្យភ័យជាងគេសូមនិមន្តឆ្លើយស្លឹកឈើអីដែលគួរភ័យជាងគេអាត្មាចេះតែសម្លឹងទៅដែរមិនឃើញវ៉ែនតាញោមនៅមុខដែរប៉ុន្តែមិនដឹងស្អីគេហើយញោមហើយញោមចេះតែអើកមកអាត្មាមកនេះនេះនេះហើយអាត្មាហ្នឹងខំតែមើលដែរប៉ុន្តែមិនចេះញយល់វ៉ែនតាសោះមិនមែនវ៉ែនយាយផងប៉ុន្តែឃើញយាយនៅមុខហ្នឹងវ៉ែនយាយប៉ុន្តែមិនហ៊ានឆ្លើយតែឆ្លើយវ៉ែនយាយទៅខុសគេថាវ៉ែនតាឯណោះខុសអាត្មាទៀតអីប្រគុណម្ចាស់ថាស្លឹកអីខ្លាជាងគេគួរឲ្យខ្លាជាងគេស្លឹក
ដែលគួរឲ្យខ្លាចជាងគេស្លឹកម្នាស់សូមនិមន្តទទួលបល័យគេថាប៉ាន់ដុបបាឡាសោវទាននិសិបកប្រែមើស្លឹកដែលគួរឲ្យខ្លាចជាងគេគឺស្លឹកឈើទុំត្រូវអត់ប្រគុណម្ចាស់សូមនិមន្តទទួលត្រូវហើយប្រគេនរង្វាន់ទាំងអស់ចង់ក្រោយចង់បានអីយកនោះចាំខ្ញុំបកករណាបន្ថែមឲ្យញោមគេថាប៉ាន់ដុបបាឡាសោវទាននិសិខ្លួនអ្នកសពថ្ងៃនេះប្រៀបដូចជាបុគ្គលមានពណ៌លឿងដូចស្លឹកឈើទុំអ្នកជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងអានឹងមានន័យថាម៉េចស្លឹកឈើទុំតែវាពណ៌លឿងពណ៌ដូចជាពណ៌លោកហើយគង់ឲ្យដល់ថ្ងៃវាល្បេះហេហើយតែវាល្បេះហើយអត់មានថ្ងៃមកជាប់តងវិញទេយ៉ាងណាមិញយើងនេះដែលភ្នែកដាក់វ៉ែនតាភ្នែកដាក់វ៉ែនយាយទៅហើយនឹងអត់មានវិលទៅក្មេងវិញទេតែចង់លៀបម៉ាក់កាយេតបតែងធ្វើម៉ូតសក់បណ្ណាំងជាមួយក្មេងក៏អង្គុយក្បែរគ្នាទៅអត់ដូចក្មេងដែរអញ្ចឹងវ័យយើងកាន់តែចាស់ប្រកបណាស់គង់តែល្បេះតងដូចស្លឹកឈើទុំអញ្ចឹងអញ្ចឹងហើយបានយើងទាំងអស់គ្នានឹងមានតែផ្លូវសំបានទេទោះបីយូរទោះបីឆាប់ទោះបីពិបាកអង្គុយចុកសពុនយ៉ាងណាក៏វាមិនពិបាកប្រហែលក្នុងនរោដែរមិនអញ្ចឹងយល់ណាមានតែផ្លូវកសាងសន្សំបុណ្យឲ្យហើយស្លាប់ថ្ងៃណាក៏លែងភ័យដែរបានជានាំគ្នាមកកសាងសន្សំបុណ្យស្លាប់តែជាជាស្លាប់ដែលថ្លៃជាងគេព្រោះធ្វើឲ្យយើងបានឋានសួគ៌ព្រោះថ្ងៃហ្នឹងយើងស្ដាប់ធម៌ដោយសារតែជាអ្នកសម្រេចអរហត្តអរហន្តដោយសារស្ដាប់ធម៌មិនប្រើតែជាសាសនាពុទ្ធដែលផ្សាយតាំងពីដើមថាត់ថេរទល់ថ្ងៃហ្នឹងដោយសារតែជាដែរបានស្ដាប់បានចេះបានដឹងហើយយកមកចងក្រងជាកពីដេកាហ្នឹងដោយសារតែជាអញ្ចឹងតិចយើងអ្នកជេរគ្នាក៏ស្ដាប់ធម៌ក៏ស្ដាប់ដែរប៉ុន្តែការស្ដាប់ធម៌មានប្រយោជន៍មនុស្សដែលខ្លាយទៅជាអ្នកប្រាជ្ញារាជបណ្ឌិតបានអាស្រ័យមកពីការស្ដាប់ម៉ែឪស្ដាប់គ្រូបង្រៀនអញ្ចឹងដោយសារតិចដែរបានជាថាតិចនឹងជារបស់ថ្លៃជាងគេសម្រាប់ឲ្យយើងចេះឲ្យយើងដឹងឲ្យយើងរួចចាក់ទុកទាំងអស់គ្នាអរប្រគុណណាស់ចឹងយើងបានសំបនកសលហើយកើតមកជាមនុស្សតន់ពុទ្ធសាសនាដូចគ្នាដែរហើយយើងក៏លែងភ័យលែងបារម្ភហើយបានកើតជាមនុស្សបានតន់ពុទ្ធសាសនាខំធ្វើបន់ទុកឲ្យហើយប៉ុណ្ណាអាត្មាភាពសំថ្លែងអមអំណរគុណព្រះចំពោះញោមញាតដែលបានចូលបច្ច័យកសាងទៅខាងបៃលិនលោកគ្រូប៉ោពិសិដ្ឋព្រះមួយលោកស្រីខែមផលកសាង100ដុល្លារបច្ច័យ452លោកស្រីខែមផានកសាង503លោកស្រីតូច3ក៏នឹងនងសុសដ្ឋារិទ្ធចង្ហាន់20ស្រះទឹក50ពូនភ្នំខ្សាច់10ដុល្លារពីដានលើ24អ្នកស្រីខែមចន្ទធាននិងស្វាមីកសាង30បច្ច័យ4 10ដុល្លារ5លោកស្រីខែមចន្ទធឿនកសាង30បច្ច័យ4 10ដុល្លារ6លោកស្រីខែមចន្ទថនកសាង10បច្ច័យ4 5ដុល្លារ7លោកស្រីខែមចន្ទថាកសាង20បច្ច័យ4 10 8ពេជ្រលីតនឹងស្រីណាងកសាង15ដុល្លារបច្ច័យ4 5ដុល្លារ9លោកស្រីធឿនភៀបកសាង10ដុល្លារ10ពរលោកយាយរៃពរកសាង10ដុល្លារ11លោកស្រីខែមច័ន្ទរតកសាង15ដុល្លារបច្ច័យ4 5ដុល្លារ12លោកឆែសុងកសាង10ដុល្លារពរហើយ13លោកលឹមសរ៉ែនកសាង40ដុល្លារបច្ច័យ4 10ដុល្លារសរុបទឹកប្រាក់ក្នុងសម្បត្តិនេះរួម545ដុល្លារពរសំថ
ថ្លែងនរគុណជំនួសបដិយប្រគុណពោពិសិដ្ឋដោយម្ចាស់បុណ្យបានសនំពរឲ្យអាត្មាទេសនាមកជាប់នៅក្នុងវីដេអូនេះដើម្បីឲ្យម្ចាស់គាត់នឹងបានឃើញបងណាបានដឹងបានឮថាគាត់ពិតជាបាននាំបច្ច័យមកដល់ស្រុកខ្មែរមែនបងហើយសបុតនេះមួយទៀតតខាងបបៃលិនដែរបងណាសូមថ្លែងនរគុណជំនួសជួសមុខដល់ញោមញាតិពុទ្ធបរិស័ទអានេះបាត់ចិត្តទេឲ្យហែកមើលបងហែកមើលចឹងបងនេះហើយអានេះមួយអសុំញាតញោមរងចាំបន្តិចកុំឲ្យគេថាដល់កំពង់លងទូបើយើងនិយាយពីខំហែលឆ្លងទឹកស្រាប់តែចិត្តដល់គោកឲ្យលងស្លាប់នឹងមាត់ទឹកហ្នឹងវាអត់កើតតែចឹងឲ្យវាឡើងដល់កោះដល់ត្រើយទៅមកណាបើថាឡើងបេះផ្លែថ្នោតឲ្យវាបានផ្លែបើថាបានស្ដាប់ធម៌ចាំយ៉ាងកិញបញ្ចប់ទាំងអស់គ្នាទៅមកណាគ្រាន់តែជូនបុណ្យកុសលញោមញាតអញ្ចឹងចាំទទួលបុណ្យកុសលបន្តិចសិនញោមណាបាទសូមថ្លែងអរគុណញោមញាតពុទ្ធបរិស័ទតដែលបានចូលកសាងនៅខាងវត្តបៃលិននោះមកសបុតនេះទៀតប្រគិនបណ្ឌិតជាប្រគុណពិសិដ្ឋនៅសាលាក្រៅបៃលិនពមួយលោកដិននីវពព្រមទាំងកូនចៅពក៏ជាដីពចំនួន40ដុល្លារខប្រគិនបណ្ឌិតជាប្រគុណចំនួន40ដុល្លារក៏កសាងសាលាចំនួន20ដុល្លារសរុបចំនួន100ដុល្លារទៀតពនេះខាងបៃលិនហើយចំណែកខ្ញុំបករណាខាងខាងវត្តបតុមភ្នំពេញបងណាបានទទួលបច្ច័យសប្បុរសដែលផ្ញើតាមរយៈញោមម្ចាស់ទានប្រធានបុណ្យបងញោមផលញោមផានបងណាដែលបាននាំយកមកនេះបងណាខ្ញុំគណៈអាត្មាភិបសូមអានដូចតទៅបងបុណ្យប្រគេនតាមរយៈបដិយប្រគុណសានភិរេតគាត់លេខ23វត្តបតុមមតី1លោកជននីវនិងអ្នកស្រីខៀវឆៃអឿនបងព្រមទាំងកូនចៅកសាងគាត់60ដុល្លារទីលោកហងហេងនិងអ្នកស្រីពវលវណ្ណីព្រមទាំងកូនចៅចំនួន40ដុល្លារ3ប្រគិនបណ្ដៃជាប្រគុណផ្ទាល់ចំនួន40ដុល្លារសរុបបច្ច័យ140ដុល្លារបើហើយសូមថ្លែងអំណរគុណដល់ញោមញាតិពុទ្ធបរិស័ទបានចូលបច្ច័យបើណែនេះអឺមួយទៀតនេះអានេះអានឹងក៏ក្បក់វានឹងបើសំថ្លែងអរគុណដល់សបុតនេះដែលញោមបានផ្ញើមកនេះបើវត្តបតុមបតី1អ្នកស្រីខែមផលបើគញោមផ្ទាល់ទៅណាកសាងចំនួន100ដុល្លារបច្ច័យ452លោកស្រីខែមផានបើញោមជើញមកដែរកសាងចំនួន100ដុល្លារ3លោកស្រីតូចសាមបើនឹងនងសដ្ឋារិទ្ធកសាង100ដុល្លារប្រគិនលោក20ដុល្លារ4លោកស្រីខែមច័ន្ទផានិងស្វាមីកសាង40ដុល្លារនិងបច្ច័យ4ចំនួន10ដុល្លារតប5លោកស្រីខែមច័ន្ទធឿននិងស្វាមីកសាង40និងបច្ច័យ4 10ដុល្លារ6លោកស្រីខែមច័ន្ទធននិងស្វាមីកសាង15ដុល្លារបច្ច័យ4 5ដុល្លារ7លោកស្រីខែមច័ន្ទរតកសាង15ដុល្លារបច្ច័យ4 5ដុល្លារ8លោកខែមច័ន្ទថានិងភរិយាកសាង30ដុល្លារបច្ច័យ4 10ដុល្លារ9លោកអុចលីនិងភរិយាកសាង10ដុល្លារប9ហើយបងប្រឡងមក12លោកស្រីធឿនភៀបកសាង10ដុល្លារប13លោកយាយរៃកសាង10ដុល្លារ14លោកឆៃសុងកសាង10ដុល្លារ15លឹមសារ៉ែនកសាង40ដុល្លារបច្ច័យ4 10ដុល្លារបទឹកសរុបបច្ច័យទឹកលុយទាំងអស់ប៉ុណ្ណាដែលចូលកសាងគឺ520ដុល្លារបច្ច័យ4 120ដុល្លាររួមទៅ640ដុល្លារបសរសេរនេះបាត់លេខរៀងទី10និងទី11បប
ហើយខ្ញុំកណាអាត្មាភាពសូមថ្លែងអំណរគុណញោមញាតិយ៉ាងជ្រាលជ្រៅសូមជូនបុណ្យកុសលញោមផងដែរអាត្មាបានហែកពីបត្រៃ3ដកទៅជាមួយញោមហែមសុកមានញោមមបាសិកាគឹមកោយញោមសុកសរមអ្នកស្មោតនេះទៅខាងមណ្ឌលគិរីពលើកទី101លើកទី102ហើយជីកស្រះនៅវាលវែងហើយហែកំពីអដ្ឋកថានៅកម្ពុជាសូរិយាដាក់នៅវត្តពោក្នុងមកចប់ពោវាលមកចប់បើវត្តសន្តិវត្តមកជាប់វត្តថ្នោតមកជាប់វត្តប្រាសាទមកជាប់នឹងកំពុងតែបោះពុំដាក់នៅទីកន្លែងផ្សេងផ្សេងទៀតនឹងអានិសង្ឃធម្មទានធ្វើធម្មទានជាង10ឆ្នាំហើយសូមជូនបុណ្យកុសលទាំងអស់ដល់ប្រគុណម្ចាស់ប្រគេនដល់ប្រគុណម្ចាស់ជូនដល់ញាតិញោមឲ្យបានដូចធ្វើផ្ទាល់ដៃចឹងប៉ុណ្ណាហើយជាពិសេសសូមថ្លែងអំណរគុណម្ចាស់ទានប្រទានបុណ្យនឹងឈ្មោះដែលបានផ្ញើបច្ច័យមកនេះប៉ុណ្ណាសូមឲ្យទេវតាតាមបីបាច់ថែរក្សាការពារគាត់ឲ្យសម្រេចប្រយោជន៍សុខបែបយ៉ាងជួបតែសុខជួបតែចម្រើនកុំឲ្យមានជំងឺអពាកបៀតបៀនអ្វីសោះប៉ុណ្ណាហើយចំពោះបច្ច័យដែលផ្ញើទៅប្រគិនប្រគ្រូពោពិសិដ្ឋខាងតៃលិនចាំផ្ញើតាមប្រគ្រូកពូលភ្នំឈើកាច់ប៉ុណ្ណាបើអញ្ចឹងខ្ញុំកណាអាត្មាភិបសូមឲ្យញោមញាតិអនុមោទនាផលបុណ្យខ្ញុំកណាទាំងអស់គ្នានិងប្រគុណម្ចាស់សូមអនុមោទនាប្រគិនបើចប់ហើយណាព្រះការសម្ដែងធម្មទេសនាក្រែ5ក៏បានបញ្ចប់ហើយជំនួសមកឲ្យព្រះមហាកាសបខ្ញុំមកករណាសូមប្រគេនជូនបុណ្យកុសលប្រគេនដល់អតីតបច្ច័យអតិកាវត្តគ្រប់ព្រះអង្គជាពិសេសវត្តអង្គជូតប៉ុណ្ណាគ្រប់ចំនួនសូមឲ្យលោកបានទទួលអធិមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តអង្គជូតព្រមទាំងប្តេជ្ញាប្រគុណបច្ច័យអតិកាអាចារ្យគណៈកម្មការគ្រប់វត្តទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាសូមឲ្យបានរួចចាក់ទុកទោសទទួលអធិមនុញ្ញផលក្នុងបុណ្យនេះមេត្តាបីដាជីដូនជីតារបស់ម្ចាស់ពីប្រធានបុណ្យក្តីរបស់ញោមពុទ្ធបរិស័ទទាំងអស់ក្តីពរដែលបាក់បែកចែកឋានទៅសូមឲ្យបានអត្ថមនុញ្ញផលក្នុងបុណ្យនេះរួចចាក់ទុកទាំងអស់គ្នាប្រគុណម្ចាស់គ្រូព្រះអង្គញោមញាតពុទ្ធបរិស័ទដែលបានអញ្ជើញមកជួយតបតែងជួយខ្នះខ្នែងជួយលីសែងលើកទុកលើកដាក់លៀងចានឆ្នាំងប៉ាន់ពេងមានយានជំនិះជួយដឹកជញ្ជូនយាយតាអ្នកជួយចាត់ការដើរទិញនេះដើរទិញនោះរួចចំកម្មវិធីបុណ្យទានធុបបាយសីបរិយមលូស្លាសាដកក្រាលអាសនៈប្រគិនប្រសងជាវិញ្ញាណម្ចាស់អ្នកខ្វល់ខ្វាយខាងចង់ភៅចិត្តបលែផ្លែឈើរៀបចំចានឆ្នាំងចានក្បានដាំទឹកដាំតែចិត្តបលែបកាអាហារនំចំណីត្រីសាច់សពបែបយ៉ាងក្នុងកម្មវិធីបុណ្យនឹងទាំងអស់ដែលចូលចាប់អ្នកផលទៅផ្ទះវិញបាត់ហើយក្តីទាំងរួងទាំងមេក្រូទាំងវីដេអូទាំងកាមេរ៉ាទាំងអាចារ្យទាំងដូនជីទាំងយុវនារីទាំងយុវជនទាំងអ្នកនិពន្ធទាំងអ្នកកសែតញោមញាតទាំងអស់សូមឲ្យបានសម្រេចប្រយោជន៍រួចចាក់ទុកភ័យកុំឲ្យមានជំងឺអាពាធបៀតបៀនឈឺចង្កេះជង្គង់ដល់ផ្ទៃដល់សងលងតាគៀបោះបងកងពុកអលោកកែអលោកព្រះជាដាច់បាត់ឆ្លាស់ផ្លាស់ចេញចាប់ពីនេះតទៅមុខសូមសុខសូមចម្រើនកើនសម្បត្តិគ្រប់ប្រការកុំឲ្យលឺអាពាធថាក្រខ្សត់អត់ឃ្លានតោងយ៉ាងលំបាកវេទនាកំព្រាកំសត់ប្រោះប្រានិរិយចាក់ចោលបងប្អូនកូនចៅប្តីស្រីផសោមគុណរតនត្រ័យជាប្រទីបបំភ្លឺផ្លូវញោមញាតពុទ្ធបរិស័ទដើរតាមស្នាមព្រះយគុណលំបាករួចចាក់ទុកទាំងអស់គ្នាមានបញ្ញាភ្លឺថ្លារស់ជាតិមានកូនសត្វតកូនល្អជួបតែនឹងព្រះប្រទះតែអ្នកធល្អជួបតែប្រទះតែអ្នកធរសប្បុរសរហូតញោមញាតប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមប្រកាសលាតំណែងសម្ដែងក្រែ5ទៅជាភិក្ខុសង្ឃធម្មតាវិញអង្គណាទៅមណ្ឌលគិរីក៏មុនចុះអង្គណាទៅឈើកាច់ក៏មុនចុះអង្គណាទៅបាត់ដំបងក៏មុនចុះអង្គណាទៅខាងព្រៃវែងទៅលក់មុងអីក៏មុនចុះសូមរំសាយតំណែងបច្ចុប្បន្នឯងអេវ៉ាំង